Irifumi គឺជាសិល្បៈហ្វាក់បែបប្រពៃណីដ៏ល្បីល្បាញជាយូរលង់ណាស់មកហើយរបស់ប្រទេសជប៉ុនពោលគឺតាំងពីខ្ទង់ឆ្នាំជា1600មកម្លេះសម្រាប់ការហ្វាក់សិល្បៈអ៊ីរីហ្វូមីមានដូចជារូបផ្កាហ្វាក់ខ្លាំងៗដែលមានអំណាចរួមទាំងប្រវត្តិនិទានបែបទេវកថាជាដើមដោយការហ្វាក់ពិតជាមានការលំបាកនិងស្មុគស្មាញខ្លាំងណាស់ពិសេសការហ្វាក់ប្រើពេលវេលាយូរណាស់ពោលគឺទាមទារទាំងបទពិសោធន៍និងស្ទាត់ជំនាញបំផុតឯចំណែកអ្នកដែលសម្រេចចិត្ត
ងកម្លាំងដ៏ខ្លាំងក្លាក្នុងការសម្រេចការងារអ្វីមួយដោយកាលពីមុនអ្នកពន្លត់អគ្គិភ័យតែងតែសាក់រូបនេះដើម្បីពង្រឹងភាពក្លាហាននិងបញ្ជិះវិញ្ញាណអាក្រក់ផងដែរអ៊ីរីស៊ូមិក៏ត្រូវបានគេជឿថាជាការបង្ហាញនូវអំណាចទ្រព្យសម្បត្តិភាពជាអ្នកដឹកនាំដែលនាំឲ្យគេកោតខ្លាចថែមទាំងអាចពង្រឹងធម៌ពលផ្លូវភេទផងដែរតែក្រោយៗមកអ្នកដែលសាក់រូបអ៊ីរីស៊ូមិមានទំនោរទៅចូលរួមក្រុមអ្នកលេងយ៉ាគូសាដែលជាហេតុធ្វើឲ្យស្នាមសាក់មួយនេះត្រូវបានគេពេញនិយមតែក្រុមអ្នកលេងហើយត្រូវបានគេហាមប្រាមនៅក្នុងការសាក់រូបនេះផងដែរដើម្បីជៀសវាងផុតពីការចោទប្រកាន់ថាជាក្រុមសង្គមងងឹតទោះជាយ៉ាងនេះក្តីស្នាមសាក់នេះនៅតែមានការពេញនិយមទូទាំងពិភពលោកផងដែររហូតមកដល់សប្តាហ៍ថ្ងៃនេះ